ព្រឹត្តិបុកម៉ែបងប្អូនជាទីមេត្រីដើមឈើប្រណិតធំធំត្រូវឈ្មួញសម្រុកនាំទំនិញចេញទៅវៀតណាមធ្វើឲ្យផ្លូវជាច្រើនត្រូវបានខូចខាតបាទបាទនៅខេត្តស្វាយរៀងបាទដើមឈើប្រណិតធំធំត្រូវបានឈ្មួញប្រមូលទិញបាទដឹកទៅប្រទេសវៀតណាមយ៉ាងកក្រកក្រេងបាទរួមទាំងទំនិញនិងអេតចាយបាទដឹកតាមរថយន្តជីឌុបធុនយៈប្រភេទវេអងកំពុងបំផ្លាញផ្លូវកស៊ូនិងផ្លូវលំជនបទបាទគឺបាក់ស្រុតខូចខាតជាច្រើនផ្សាដោយរដូវវស្សានេះបាទមានភ្លៀងធ្លាក់រាល់ថ្ងៃហើយបើគ្មានអន្តរាគមន៍ទប់ស្កាត់ពីអាជ្ញាធរមានសមត្ថកិច្ចទេនោះបាទផ្លូវក្រាលកស៊ូនិងផ្លូវលំតាមមូលដ្ឋានបាទពិតជាបាក់ស្រុតខូចខាតអស់ជាក់ជាមិនខានបាទបាទតើតិនទៅនឹងករណីខាងលើនេះដែរមហាជនបានរិះគន់ចំចំបាទទៅអាជ្ញាធរគ្មានការអន្តរាគមន៍ត្រួតពិនិត្យមើលរថយន្តធុនយៈប្រភេទវេអងដែលកំពុងតែធ្វើចរាចរនៅលើមូលដ្ឋានទាំងថ្ងៃទាំងយប់ដឹកទំនិញគ្រប់ប្រភេទបាទរួមមានក្រណាត់បាទកន្ទេចក្រណាត់អេតចាយបាទនិងដើមឈើធំធំលើទម្ងន់រាប់សិបតោនបាទសង្ស័យជាទំនិញកិច្ចពន្ធនិងបាត់ល្មើសព្រៃឈើផងដែរបាទមហាជនបានលើកឡើងបន្តថាកន្លះខែចុងក្រោយនេះបាទឈ្មួញសម្រុកដឹកទំនិញឆ្លងដែនទៅប្រទេសវៀតណាមតាមច្រករបៀងនានាក្នុងស្រុកស្វាយជ្រុំបាទស្រុកកំពង់រោស្រុកចន្ទ្រាក្រុងបាវិតនិងស្រុករមៀហៃបាទតាមសមត្ថកិច្ចនគរបាលប៉ុស្តិ៍រដ្ឋបាលសង្កាត់ប្រាសាទបានដឹងថានៅយប់ថ្ងៃទី11បាទនិងយប់ថ្ងៃទី12ខែតុលាឆ្នាំ2022មានក្រុមឈ្មួញដឹកទំនិញតាមរថយន្តប្រភេទវេអងចំនួន8គ្រឿងបាទទំនិញពេញត្រង់គ្របជិតបាទសង្ស័យជាទំនិញកិច្ចពន្ធតាមច្រករបៀងបាទប៉ុស្តិ៍ការពារព្រំដែនប្រាសាទបាទឆ្លងព្រំដែនចូលទៅប្រទេសវៀតណាមបង្កឲ្យបាក់ស្រុតខូចផ្លូវខ្លាយជារណ្ដៅបែកល្បាប់បាទសូមអញ្ញាធមចុះពិនិត្យមើលផងបាទបាទសមត្ថកិច្ចបន្តថាហើយនៅថ្ងៃទី11បាទខែតុលាឆ្នាំ2022ប្រជាពលរដ្ឋបានឃើញរថយន្តធុនយៈមួយគ្រឿងបាទប្រភេទ V អងបានដឹកដើមឈើធំធំមុខកាត់មួយអោបបាទចំនួន2ដើមបាទគឺដើមច័ន្ទមួយដើមនិងមួយដើមទៀតគឺមិនស្គាល់បាទនិងដើមតូចជាច្រើនដើមទៀតមានដើមរាំងបាទមកចតនៅចំណុចភូមិទុនលៀងបាទឃុំរមៀងកោលស្រុកស្វាយទៀបបាទក្នុងវេលាម៉ោង 11:00 នាទីព្រឹករហូតដល់ម៉ោង 2:10 នាទីយប់ក៏បានបើកចេញឡើងលើផ្លូវជាតិលេខ1សង្ស័យឆ្លងដែនទៅប្រទេសវៀតណាមបាទប្រភពដដែលបានបន្តទៀតថាក្រោយមានអ្នកសារព័ត៌មានតាមប្រម៉ាញ់ដែលបានចេញរថយន្តទៅពួនក្នុងភូមិបាត់បាទអ្នកខ្លះនិយាយថាឃើញរថយន្តដឹកដើមឈើមួយគ្រឿងបើកតាមផ្លូវជាតិលេខ13បាទទៅស្រុករមៀហៃបាទបាទគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយសម្រាប់ព័ត៌មាននេះគឺបញ្ចប់ត្រឹមប៉ុណ្ណឹងបាទអរគុណសូមជម្រាបលា